សូមអញខំចាំមើលលោកមូលដ្ឋានទៅទីនេះលោកហើយណាពីពីអីមានមកបាត់លោកបាត់អីអស់នេះត្រង់ឯទេអញចង់ទៅមើលលោកឲ្យដល់ឃើញម្ដងដែរThank you.
្លឹកបានដែរត្រឹមត្រូវវិញណាថ្ងៃឈូកថ្ងៃជាថាខាងបាយវោអត់បានកលរបូតខ្លាំងកលណាមកមួយគឺដំបាឆ្អិនបានស៊ីតរកលតពុះហុយទៅលោចឹងបានដឹងថាឆ្អិនតែងើបតែមើលទឹកតែហ៊ីងយ៉ាងបាទយកឆ្នាំងបាយត្រប់ពុយពុយឡើយ
អូនទៅពេញហើយលែងឲ្យម៉ាក់ខ្មៅដាំខ្លោឲ្យពីគ្រឿងច្រើនណាស់តោះហូបអាយកោយស៊ីបានតាមដែរហើយមកពីកាមកមកមួយជាមួយហ្នឹងតែមានបងបានសកលរកដាក់ប្រងអាស្បាយបានរកកត់ទៅតែបើយើងថាគាត់ក៏មិនត្រូវដែរគាត់ជាមនុស្សរៀមត្បងចាស់ហើយដូច្នេះគាត់អាចនឹងកាន់សិលគាត់មិនអាចទៅអរិយអមហូបអីដូចជាកោយទេជាកោយអាចនឹងខានហរោហើយមួយទៀតគឺជាកោយអាចនឹងដើររឿងស្អីគេអាដូចគ្រឿងចងគ្រឿងចៅហ្នឹងគេមិនតាន់តែលោងហ្នឹងតែyou